្ងៃខូបកំណើតថ្ងៃខូបកំណើតមិនមែនជាថ្ងៃដែលត្រូវសប្បាយថ្ងៃខូបកំណើតមិនមែនជាថ្ងៃដែលត្រូវជប់លៀងថ្ងៃខូបកំណើតមិនមែនជាថ្ងៃដែលត្រូវរោមជ្រៀងថ្ងៃខូបកំណើតមិនមែនជាថ្ងៃដែលត្រូវកាត់នំផ្លុំទៀនថ្ងៃខូបកំណើតមិនមែនជាថ្ងៃដែលត្រូវផឹកស្រាខ្លាំសាច់តាមការពិតថ្ងៃខូបកំណើតគួរតែជាថ្ងៃដែលកូននាំគ្នាធ្វើពិធីនឹករលឹកដល់កូនរបស់ម៉ែទើបត្រឹមត្រូវមិនគួរណាកូនយកថ្ងៃនៃសេចក្តីទុក្ខដ៏ធំធេងស្ទើរតែបាត់បង់ជីវិតរបស់ម៉ែមកធ្វើជាថ្ងៃសប្បាយរីករាយរំជើងលោឡាក្លែមសាច់ផឹកស្រាសម្រាប់ខ្លួនឯងសោះម៉ែបង្កើតកូនស្ទើរសូន្យសង្ខារគូកូនមេត្តាពិចារណាផងថ្ងៃកូនកើតគឺជាថ្ងៃដែលម៉ែឈឺចុកចាប់ផ្លូវកាយយ៉ាងក្រៃលែងថ្ងៃកូនកើតគឺជាថ្ងៃដែលជីវិតម៉ែក្បែរតែនឹងស្លាប់ថ្ងៃកូនកើតគឺជាថ្ងៃដែលម៉ែបូជាគ្រប់យ៉ាងកូនធ្វើគូបកំណើតក៏ធ្វើទៅចុះតែកុំភ្លេចទៅសំពះថ្វាយបង្គំអរគុណម៉ែដែលបង្កើតខ្លួនផងថ្ងៃដែលកូនកើតម៉ែឈឺណាស់ឈឺក្រៃឈឺក្រាស់ហួសពណ៌នាថ្ងៃម៉ែរងទុក្ខសោកក្រំគ្រាចិត្តមច្ចុមីឆក់ជីវិតថ្ងៃកំណើតកូនថ្ងៃនឹកម៉ែតែពួកកូនបែរជាភ្លេចគិតយកថ្ងៃខ្លួនកើតជួបជុំមិត្តកាត់នំជុំចិត្តពិតឥតប្រែថ្ងៃខូបកំណើតកូនមកដល់កូនកូនខ្វាយខ្វល់រវល់តែរោមជ្រៀងស៊ីផឹកយ៉ាងហោហែគ្មានគិតដល់ម៉ែសោះឡើយណាខូបកំណើតកូនស្ងួនចរណៃណាត់មិត្តប្រុសស្រីឆៃអាហារជប់លៀងសាច់ក្លែមនិងសុរាបែកភ្លេចមេត្តាគ្មាននឹកនី